មួយដែលមានចំណងជើងថាសម្រោះលក្ខល្បិចរីករាយទស្សនាដូចតទៅនិយាយពីថាយូយូមុខនឹងដូចស្អីហើយឥឡូវហ្នឹងលែងមើលមុខប្រពន្ធលែងអីអស់ហើយលោកប្ដីអើយហត់ណាស់នេះហិចមែនណាឈួតអីប្ដីប្រពន្ធគេហាញ់អីអាណាឈួតអាណាមុនអាណាក្រោយអូអ្នកបងអ្នកបងអើកុំឆ្លោះគ្នាវាសិតតែចំណៃយើងទាំងអស់ហ្នឹងបងលោកប្ដីអាថ្ងៃហ្នឹងតើអូនមួយថ្ងៃទៅទៅតែមានរហូតណាស៊ីសុងលើពងមន់ពងមន់ស្អីលោកប្ដីនេះពងមន់ខ្ញុំដឹងថាលោកប្ដីចុះចិត្តពងមន់ជាប់នៅមែនអត់ពងមន់ជាប់នៅអញដេកទល់ភ្លឺហើយហើយចុះចិត្តអីចឹងច្រឡំម៉ែអូនពងមន់ឆៅបានរួចទេมันបាត់មិនលោកប្ដីយើងចុះចិត្តនឹងដាក់ទៅរៀកហើយរៀកធ្វើតែបិទតែជាសេដ្ឋីប៉ុន្តែអំណាចពេញខ្លួនអាចណាស់អត់ណាទូទាំងពិភពលោកអ្នកណាម្នាក់ក៏មកចង់បានដួងកែវមរកតនេះដែរអូនខ្លាចបែកអូនមួយថ្ងៃមួយថ្ងៃហ៎លោកប្តីមិនដែលខ្វល់ពីប្រពន្ធទេខ្វល់តែរឿងកែវហ្នឹងកាន់តិចមកលោកប្តីទេលោកប្តីហេតុអីក៏ថ្នមថ្នាក់អាហ្នឹងជាងប្រពន្ធទៀតនោះសុំបន្តិចមើលម្តាយខ្ញុំមិនភ្លឺលឺពីជីវិតរបស់យើងទៀតតែឲ្យដេកកែវនឹងដេកអោបកែវនឹងលែងឲ្យអោបខ្ញុំលើឲ្យខ្ញុំសុំពាល់តិចមកមិនបានហ៊ុយតិចខំកាច់មែនបងពិភពលោកទាំងមូលគឺកំពុងតែភៀកអល់គេមកចង់បានដួងកែវនេះគ្រប់គ្នាទោះបីអ្នកឯងមានយុទ្ធសិលឬក៏ក្បាច់គុណប៉ុណ្ណាក៏ដោយប្រាជ្ញាខ្ពស់ប៉ុណ្ណាក៏ដោយក៏មិនអាចយកឈ្នះដួងកែវមរកតនេះបានដែរតែខ្លាចតែឈ្នះគេហ្នឹងលោកប្តីខ្លាចតែចាញ់គេទេលោកប្តីឯងសង្ឃឹមថាលោកប្តីប្រកាសជាឈ្នះដែលគេពួកគេមកប្រឡងហ្នឹងមែនអត់ណោះតម្រៃជើងមិនអាចទេគង់មានផ្លាត់រាប់លានប្រទេសទៅហើយខ្លាចហ្នឹងតែមកឆ្លងកាត់នៅដួងកែវមរកតនេះថ្ងៃនេះមានប៉ុន្មានពាន់ប្រទេសទៀតដែលនឹងចូលខ្លួនមកតើលោកប្តីលោកស្អីលោកផងជើងភាសាលោកប្តីឈឹងញ៉ាំណែណែណែផ្លៃឈើគេយកមកឲ្យហ៎ឡើងលឿនហ្នឹងហ្មងអាទាំង3ទាំងឡើងលោកប្តីញ៉ាំចុះយើងឈប់ឃ្លានហើយផ្លៃឈើអស់ទាំងនេះអូញ៉ាំតែមានកម្លាំងមួយរយៈនេះយើងមិនឃ្លានទេផ្លៃឈើញ៉ាំប៉មួយម៉ាត់ទៅណែញ៉ាំចុះហ្នឹងអាខ្នួនលោកស្រីចង់ក្រាំអង្គុយខ្លួនឯងកញ្ញោខ្លួនឥឡូវលោកប្តីអាអង្គុយទៅណាទេនេះលោកស្រីមកខាងណេះមកនេះអូយអូយអូនញ៉ាំចុះអូនមិនញ៉ាំទេអូនសុកចិត្តប្រចកលោកប្តីទេចាមិនខំបើអូនមានពួយពងអំបោរបស់អូនធ្លាប់តែញ៉ាំផ្លែឈើនឹងញ៉ាំតែប្រាំងមកជូនសាច់ស្អាតលោកប្តីញ៉ាំទៅសាច់ស្អាតសាច់ស្អាតបានចុះតែញ៉ាំមួយញ៉ាំតែមិនសឹងឯងប្រពន្ធទេអីនេះញ៉ាំទៀតអូនមិនញ៉ាំទេញ៉ាំមួយចាឯណាពីណានោះលោកប្តីអាញ៉ាំប៉មមួយទៅលោកប្តីមានកម្លាំងនិយាយអញ្ចឹងណាលោកប្តីបាទយើងអឺអណាបាយចេញមកពីនេះបើបៅរវល់ឲ្យថងមកមកឲ្យលោកមកឲ្យអាបាយ
គ្នាឈ្មោះគ្រឿនសោះអ៊ំប្រុសអ៊ំស្រីឃើញខ្ញុំអត់មានផ្ទះដៃសោះផ្ទះដៃអីគេអបអរសាទរដំណើរចូលរបស់ខ្ញុំអីឯងឥឡូវលឺច្រើនណាស់យើងមិនទាន់លើករឿងអីផងចាណាមួយទៀតអើយឯងនៅសង្ងំអីគេនោះអាភួយស្អីគេឈ្មោះអាភួយកាយើងពីខ្ជិលមកប្រាក់ខែគ្មានចាស់ផ្លេចមកឲ្យលោកប្តីតែសក់វាមកកាត់ផងមើលមុខនោះមីងមាំងមីងមាំងទៅងើបពីដេកទេនោះអីស្អីហ្នឹងហ៎អីថៃហ្នឹងមកចុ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 កនេះចុកទៅណាហៅមកហែងមិនយកឆ្នាំយកអីរឹកចុះមកបងចុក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 នេះនេះសុបាយហេតុអីបានចុកអត់ដឹងអូសុបាយសុបាយសុបាយចុកកន្លែងណាពីពីអូកន្លែងណាទៀតឈឺចុកហ្នឹងអូកន្លែងនេះទៀតឯងហើយអាណិតគ្នាណាគឺហេតុអីបានចុកហ៎ហេតុអីបានចុកអូយអូលោកឆាលោកឆាអូយលោកចុះសុំសុំងើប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 សុំអូយមូលមូលមូលកបមូលកបចេញទៅបាយចេញមូលកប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 ជួយផងអូយមូលកបជួយអូយកន្លែងណាកន្លែងនេះហ៎កន្លែងនេះហ៎អូមូលមូលកបមូលកបជុកហេមូលមូលកបទេហ៎ម៉េចមូលមូលកបអាលីសោះបានតែយើងល្ងងណាចំបោះប្លោកក្បាលប្រះណុចនេះសប្រះណុចងាយណាស់លោកម្ចាស់ខ្ញុំមកនេះមិនមែនមកអបអរដោយអាសម្រាប់នេះទេខ្ញុំមកគឺថានាំពាក្យមកនៅរបងខាងក្រៅមានអ្នកប្រាជ្ញ3នាក់និងអ្នកវិជ្ជាគុណ2នាក់មករបងប្រាជ្ញាដើម្បីសម្លាប់លោកម្ចាស់ប្រហែលគេមកសម្លាប់លោកហើយមិនលោកម្ចាស់មិនភ័យសោះអញ្ចឹងចំណៃយើងទៀតហើយជួលជួលគេទេណាមិនទិញដាច់ទេណាកំបោកពេកអាអញឲ្យលុយគ្រប់តាលោកម្ចាស់ឥឡូវខ្ញុំអញ្ជើញគេមកណាអាចឆាហើយគេមកសូមអ្នកក្លាហានសក់តិចចូលមកភ្លាមចំលោកប្តីមិនដែលឮអ្នកក្លាហានសក់តិចសក់តិចអាសក់តិចអាអូចំសក់តិចមែនអលងប្រសូមគោរពទៀនមើលអ្នកឯងមកជួបលោកម្ចាស់យើងតើចង់លបងប្រាជ្ញាពីអីហើយគួរបំរងគឺចង់បានអីមកនេះមកមិនធម្មតាទេសត្វតែវិធុបណ្ឌិតចាប់ជាតិងាប់អញហើយអើយអញ្ចឹងមកជ្រុះសក់ឯណែមកនេះសត្វអាវអាវសត្វហូលប្រមួងក្បិនអត់មានបីជើងពាក់ទេតែចង់និយាយនាមអញអូអូអានោះនេះតាអានោះចាស់គាត់ដល់ហ្នឹងឲ្យបងឯងចាស់ឯងនៅណាតោះចូលក្នុងសាច់រឿងតែមកចង់បានអីមកនេះគោលបំណងគឺចង់បានគុជដែលនៅនឹងដៃលោកម្ចាស់ផ្សាយស្អីចុះគាត់សើចខ្ញុំសើចគេគេមានសិតសើចឯងគ្មានសិតទេគេវាអត់សិតចុះមានបានផ្ដាំប្រពន្ធកូនឯងហើយឬនៅដាក់មកឲ្យថាមកទីនេះហើយមិនអាចវិលត្រឡប់ទៅវិញដៃទេបានទេសើចប្តីយើងអត់សើចចំអកឲ្យលោកប្តីទៀតណាសើចតែអសក់តិចសុំសុំសុំបេក្ខជនណាអូនបេក្ខជនដែលប្រឡងបញ្ញាមកមុខមកចម្រៀនមកកុំឲ្យប្រពន្ធប្រពន្ធនោះអេពួកណាអូលោកលោកស្រីអរេឈោឈោគួយនឹងមួយអ្នកប្រើឯងពិតជាមិននឹងច្បាស់ទូលំមែនអឺលោកម្ចាស់ថយមកមកបញ្ញាមកលោកម្ចាស់តែមុខផ្ដៅមិនស្ដាប់ទៅបាទចាប់ដើមមកនេះខ្ញុំមានប្រស្នាមួយឲ្យលោកសថៃឆ្លើយហ្វួរមកហ្វួរមកហាអូនអូលោកម្ចាស់ត្រៀមចាំឆ្លើយស្រោតទៅទៅបេក្ខជនមកច្រើនសំនួរស្រាលស្រាលខ្ញុំមកដាក់ទេដាក់អាធ្ងន់សំនួរអង្គុយខ្ពស់ជាងឈរអាណាមរោឆ្កែស្អីអឺ
អូយជ្រៅណាស់អូលោកប្តីប្រយ័ត្នចាញ់បញ្ញាគេណាគឺជាឆ្កែអូលោកប្តីប្រកាសជាដឹងឆ្កែឯងនឹងចូលឈាមហើយអ្នកបងចាញ់កោតតែឆ្លើយត្រូវអានេះខំរៀនឡើងជ្រុះសក់អស់ហើយគឺមិនដាក់សំណួរសំណួរស្អាតអស់ហើយទៀនមានតែមកសំណួរហ្នឹងទេឯងឆាប់អូគេចាញ់ចាញ់ចឹងមកចាញ់ចាញ់ណាស់លស៊ីមកខំមកតាវិណាវិន័យសូនគេណាហើយគេទៅលៀងគូតគូអ្នកប្រាជ្ញទី2ចាញ់មករែងលោកប្តីប្រកែណាមែនអត់ស្តាដែងអូដែងមកចាស់លោកមកចាស់សក់តិចដូចតែគ្នាចំអញមិនដាក់វិជ័យទេនិយាយលោកសេដ្ឋីអញតែរបីរន្ទឹះសេដ្ឋីនៅពីយប់ហ៎អូអើឃើញទេគ្រាន់តែកលាហានទៅធ្វើល្បីឈ្មោះមែនបានដល់យូកាបេតិជនច្រើនណាស់គេកេះមិញខ្ញុំប្រាប់ទ្រព្យសម្បត្តិកៅកងបទុំសូរកាខ្ញុំមិនខ្វះទេសេដ្ឋីដឹងស្រាប់ហើយតែខ្ញុំមកនេះគឺចង់បានកៅមរកតរបស់លោកថៃកៅមរកតនេះមែនទេហ្នឹងហើយណាប៉ាទីមកមានសបតិចមកបើសិនជាខ្ញុំដាក់សំណួរលោកសេដ្ឋីឆ្លើយត្រូវខ្ញុំវិលក្បាលទៅគេហថារបស់ខ្ញុំដោយគ្មានអ្វីទាំងអស់តែបើឆ្លើយមិនត្រូវទេកៅមរកតត្រូវបាត់ដៃរបស់ខ្ញុំបើចាញ់ទៅវិញគ្មានយកអ្វីទៅទាំងអស់ហ៎មិនទាំងអស់អូខេអូខេចាប់ដើមផ្លាក់ផ្លាក់ប៉ិនលឹកលូបងភ្លូរុំជុកអីគេស្អីគេស្អីគេរកឃើញទេអូយអាភាសណាលោកប្តីស្លឹកត្រជាកណ្ដោលអូកណ្ដោលទូចណាស់មលូធំមលូទូចអូអូនេះឆ្នាំទីណាលោកប្តីកុំមកនៅពីសំណួរទៀតពីទៀតអ្នកបងបាក់សាបាក់សីសាត់ហើយច្រវាត់មិនដែរទុំលឺតែយំមិនដែរឃើញស្អីគេលោកប្តីប្រយ័ត្នចាញ់កៅមរកតឲ្យយើងភ្លាមគឺផ្លេចបន្ទោនៅកូលាន់ហេតុអីបានឯងដឹងត្រូវទៀតណាអូជ្រៅនៅសំណួរមួយទៀតមានជើងមិនចេះដើរមានស្លាប់មិនចេះហៅស្អីគេកែមរកតជូនឲ្យជួយដាក់ខ្ញុំផងលោកប្តីប្រយ័ត្នទៀះសំលៀលោកប្តីឈប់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 មិញថាទៅទៅទេចាំស្រាតខោស្អាតដើរស្រាតទៅអូយសុំម្ដងទៅលោកអត់ខោលីអូផងបាត់ពាក្យសន្យាលេងញ៉ាំគេចាំបាំតោបុកបាក់ជើងអូយលោកស្រីប្រកែកណានេះអើអីយើងប្រកែកណាអ្នកប្រាជ្ញទី3ចលបាត់តែមានតែខ្លាំងទៀតចូលស្រីបាត់ណាអូស្អីគេវាយហ៊ុនអាយ៉ាក្បាច់គាត់ទៀតលេងដូចជាអ្នកខ្លាហានញីឈ្មោលក៏មកស្លៀកក្បិននេះណាអូយើងនឹងប្រកែកណាមិនធម្មតាទេមកពីទឹកខ្មៅយើងត្រូវហើយយើងនៅទឹកខ្មៅតែយើងយើងផ្លាស់ទឹកខ្មៅមកនៅគីឡូ6ហើយស្គាល់ណាពាក់មីតាវិបងលោះគ្រប់លោកសេដ្ឋីល្អណាស់និយាយមើងមកអ្នកជំទាវតយអ្នកចេះមិនមែនទេគេហៅយើងតែម៉ែចាស់ម៉ែចាស់បើគេហៅផ្ទាល់គឺម៉ែតយអូអត់ដែរលើមកនេះមានសង្ឃឹមថាត្រឡប់ទៅវិញបានជោគជ័យយើងមកនេះយើងសង្ឃឹមថាយកតែមរកតរបស់ឯងឲ្យទាន់តែបានស្អាតស្រួលលោកឯងអត់ទាន់ឈ្នះសើចទោះសើចយាយនឹងឈ្នះឈ្កួតតែម្ដងអីលើនេះឈ្នះឈ្កួតហ្មងយើងសុំលបងប្រញ្ញាជាមួយឯងមកប្រហែលលបងហាទី1យើងសុំបងប្អូនទាំងអស់គ្នាកុំឆ្លើយចំនួនបើឆ្លើយចំនួនសងលុយវើយអូយធំមកទី1ហើយបើជួយមកទឹកម
ាធ្លុកកុកគ្រោអត់ឃើញឆ្លើយមកអូកែវគាត់ចូលអ្នកជួយខ្ញុំអូឆ្លើយមកដងហ៎ដងដងដងត្រូវឯងលោកប្តីដីឯងត្រូវអូយចុកអូយហេចុកទៅបន្ទប់ទឹកអូយឈឺពោះណាស់ល្អបើចាយឲ្យទៅយើងសុំមកសំណួរទៀតសួរមកដឹកដូចគ្នាដឹកមកធ្លុកកពុះបងវិញជិះជ្រៅណាស់ក្រោចហ៎ក្រោចអូហើយលោកជិះចាញ់ចាញ់ដល់ចាញ់ឆាប់ចាញ់ទៅស្រីចាញ់ទៅទៅដូវណាអត់មានណាមលោបទៅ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 កាត់ណាកងណាយ៉ាងអត់គេមលោបអូយបាត់កឥឡូវអូយឈឺណាស់អូយឈឺណាស់អូយប្រាអស់ហើយនៅលោកម្ចាស់អ្នករបងប្រញ្ញាអស់ហើយនៅតែអ្នកខាងផ្សាក់របងបុជិគុណអាយ៉ាលោកលោកជិះគូមកទៀតលោកម្ចាស់អារបងបញ្ញាមុនហ្នឹងណាលោកម្ចាស់រនឹកឃើញអាហ្នឹងពីមុនខ្ញុំលេងឡើងបោះចោលហ្នឹងលេងតែចូលបើជឿអ្នកខ្លះហាត់មកពីប្រទេសជប៉ុនគួរយកទៀតទៀតប្តីប្រកែកណាអូយអូខ្លាចចាញ់អ្នកមកពីជប៉ុនហ្នឹងចាំដល់ពេលតើអ្នកខ្លះហាត់មកពីជប៉ុនយ៉ាងណាអូយមិនស្បាច់ជើងហើយវាដើរត្រង់ផ្លូវមកវាវាយអីដល់នេះម្ចាស់ខ្លាយវាដើរត្រង់ផ្លូវមកបាច់ទេម្ចាស់ខ្លាយឲ្យយកតែស្បែកជើងនឹងផ្កាត់មុខហើយអញមើលមកផ្លែស្មានតែជីមបើយកតែតាឲ្យស្បែកជើងជីពួកអំរាមអើតិចទៀតតែដេកអំរាមឯងគឺជាសំរាមគេគឺជាធុងសំរាមយើងមិនបាច់និយាយច្រើនទេថាផុតហើយមកអីសមត្ថភាពប៉ុនឯងយើងមិនបាច់ប្រដៅទេលោកផ្ដៃប្រយ័ត្នណាមើលស្បែកជើងចូលមកចុះហើយមើលស្បែកជើងគេដូចនំដូចនំមកមកកំតោងមើលវាថាតោងអញវាប៉ះខ្លៃប្លាក់ដៃឯងផងអូយចុះអាណាចងជាប់មើលវិញអានេះបងម៉ែឪវាគឺអាណិតមិនទៅកូនឈួតអញ្ចឹងជើងមិនបាច់ប្រើដៅទេអើដៅចងដៅចងជាប់ពេកប្រើអត់កើតលោកប្តីប្រយ័ត្នប្រយែងណាចូលមកមិនជើងចំអើយ៉ាទួលអេលេងលោកភាសាអើកូនតរឹមមួយមួយសាច់ចឹងវិញអូយលោកប្តីលោកប្តីអូយចាញ់អូកបោយវាចាញ់អូយអូយលោកម្ចាស់ក្បាច់កូនសាហាវបេះអូយវាចាញ់ចាប់យកវិញអីអីឈប់ឈប់អញយកស្វាយជើងវាយកថ្លៃនេះណាតែមានអីស្រុកយើងអូយលោកអីលោកបាយសោះលោកចាប់តែស្រែក្រោយយកអេយកជួរនេះជួយសែងចាប់អូវាចាញ់អាមកមិនស្មានអស់ចាខ្ញុំនឹកស្មានថាស្នាក់ដៃលោកប្តីតែប្តីស្មានស្មានលោកប្តីមិនចាញ់គេតើភ័យអើយភ័យបុកលោកម្ចាស់យើងមិនទាន់អស់ភ័យទេលោកម្ចាស់អត់ឲ្យម្នាក់បងអង្គុយនៅអ្នកក្លាហានមួយទៀតមិនគុំសើណានៅមានទៀតសូមជួយអ្នកក្លាហានមកពីភ្នំថៃសានមេប៉ាសមុំអូមកពីចាញ់បកាយណាលោកប្តីអើយបងប្តីអើយប្រយ័ត្នប្រយែងអូយអូយឆ្លងអូយចំសាហោះដើរធម្មតាដើរធម្មតាទៅថៃលោកសាហោះគេដើរមីនអូយទៅមកវិញចូលចិត្តណែទៅមករត់ត្រីតើយីអូលោកប្តីប្តីចាប់ប្រយ័ត្នប្រយ័ត្នលោកប្តីរឿងបណ្ណាក៏ភ័យឲ្យផ្ដោតកម្លាំងចិត្តឲ្យអូយគ្មានណាផ្ដៅណាទេនោះ
អេអ្នកក្លាហានមុខដូចស្វាណាឯងគឺជាកញ្ជុងមួយសាច់មែនទេណូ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 អូណូណូជាអង់គ្លេសទៀតមើលសក់ដូចសំរាមអើយសូមគោរពលោកសទ្ធីលោកអូនអ្នកក្លាហានលឺល្បីឈ្មោះថាលោកសទ្ធីមានរបស់មួយយ៉ាងគឺដួងកៅប្រលឹងបំមរកតមរកតដួងកៅប្រលឹងប្រលឹងមរកតប្រលឹងឈួតឡើងលោកតាពីទៅប្រាប់ដួងកៅប្រលឹងអើយអានេះមិនងាប់តែឯងទេបបួលប៉ះពាល់ដល់លោកតាណានោះអេលោកតាពីទៅឯស្វាយប្រលឹងណាគេប្រលឹងឯងមែនអីហៅលោកតាអត់ច្បាស់ហងណាពីទៅឯងមានគូម្ដងចង់បានមែនទេឥឡូវលោកកថាសូមអធិស្ឋានគឺថាខ្ញុំមិនមកមិនមែនមកពីចិត្តទេគឺធ្វើដំណើរមកពីឆ្ងាយណាស់ស្អាងហ្នឹងហើយអុយនៅស្រុកនេះគ្មានណាចឹងទេស្រុកស្អាងកាលណាបានវាយស៊ីមកនេះឯងចាំតែខ្ញុំសូមសាកវិជាគុណជាមួយលោកសទ្ធីលោកប្តីប្រយ័ត្នយ៉ាងមុតដែរបើខ្ញុំឈ្នះលោកសទ្ធីប្រគល់កែវមកកត់ឲ្យខ្ញុំមិនអីទេឆាប់ចាញ់មកបើខ្ញុំចាញ់ខ្ញុំប្រគល់កភីមកឲ្យអូយដាក់ធំហ៎ដាក់ធំហ៎អាយយកទៅឯងក្រោយណាដាក់ធំវិញហើយអើបើកភិមយកបើឯងអត់យកទេអូយជាផ្ទះសុំលោកសទ្ធីប្រយ័ត្នខ្លួនផងមកយើងចេញក្បាច់យងឈុនលោកប្តីប្រយ័ត្នមុតដៃប្តីប្រយ័ត្នណោះចាញ់មកអូលោកម្ចាស់ហើយយកអីយកប្តីប្រយ័ត្នប្រយ័ត្នអូចុះប្តីប្រយ័ត្នមានសោះណាចេះមែនចាំអូយខ្លាអោះអើថៃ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 ជួតសាយណោះជួយបងជួយក្បាច់គុនខ្លាំងពេកអរគុណថើទៅជាប់ទៅសាយឯនោះអាយឆាប់ចេញមកទៀតអត់រៀងជាប់ជាប់ទៀតលើជាប់ទៀតលើអូចេះមែនណាចេះមែនណាអត់ចេះមែនបកាច់មកតែឯងយ៉ាហ៊ានណាស្អីណាអីមកសំទោសមុតឃ្លាដាក់ដាក់ទៅនឹងដួលភាសាទៀតជងខ្លួនឯងហ្មងខ្ញុំមកទៅប្តីប្រយ័ត្នប្រយែងអត់ទៅទៀតទៅស្បែកទេទៅវិញដាវមានចង់អូយជាមួយសម្រាប់វាដាវមានចង់ហ៎ជាមួយសម្រាប់វាទៅទៀតជាមួយវាអូយសងគេសងគេអើយលោកប្តីប្រយ័ត្នលោកប្រចាំចាញ់ក្បាច់គុនហត់តែម្នាក់ឯងលោកប្តីលោកប្តីដាក់ទៅដាក់ទៅលោកប្តីលោកប្តីដាក់ទៅអត់ទេហងីមកងីមកអូយបាញ់ណាស់អូយមកឯងបាញ់តែកស៊ូតែគ្រប់អូគេចាញ់ចាញ់អូយលោកប្តីប្រកាយនេះស្រាលជាអមិញអាហើយយកស្រាលជាអមិញអាយកបោះចោលធុងរាមអស់ថ្ងៃនេះណាឃ្លោកកពួកអូនទៅផ្ទះចោះលោកបងមានអារម្មណ៍សប្បាយចិត្តណាស់ណែអីពួកឯងទៅពីនេះនាំយើងដើរលេងបាទទៅដែរមកលោកប្តីដល់លេងដាក់លុយទៅផងកុំឲ្យអ្នកបារាយចាញ់វើយលោកសធីថ្ងៃហ្នឹងចង់ទៅលេង Primaland មែនគេរើអស់ហើយគុនទៅដែរអូននៅផ្ទះអូយមកចៃទេអរលោកប្តីសុំចាំម្ដងមកគ្រឿនជួយកាន់នេះរបស់តុកគ្រឿនអ្នកស្រីយកឲ្យទៅក្បាលកជាអូយក្បាលជាខ្លួនឯងតែគ្រឿនចាញ់ក្បាច់គុនតិចដែរមិនបានតិចអើអត់ទេលោកកាយអូអត់ទេជួយបងស្រីអូពូខ្ញុំសុំបងកុំធ្វើបាបខ្ញុំអីពូស្រាលស្រាលខ្ញុំនៅនាងពូខ្ញុំនៅនាងអូពូកុំធ្វើបាបខ្ញុំស្រាលភ្លាមអត់ទេពូអញឲ្យខ្ញុំស្រាលទៅអីពូអត់ទេខ្ញុំ
ញអាភ្នែកមមីមម៉ែពោអាការចុះកលដល់រួបអត់ទេពូកុំធ្វើមកខ្ញុំអីណាពូខ្ញុំខំធ្វើការណាពូរាល់ថ្ងៃអូយអូយឈឺបែកមកអូយអត់តវាយផងអូយពូអីពូកុំធ្វើការជុំយ៉ាងនេះឆាត់ដៃពូនគេស្នេហាឯងមានកែអាខ្មៃឡាត់ប្តីប្តីម៉ូនឯងមែនអីចាប់ការហើយអត់ទេពូកុំជឿគាត់អីឯងពិតជាមិនស្គាល់មេឃមិនស្គាល់ដីមែនពូជួយខ្ញុំផងពូណាកុំភ័យស្រីព្រួយមេរបស់យើងឃើញស្រីបានទេអញ្ចឹងអើយពូជួយខ្ញុំផងបើចាំសឹកខ្លួនឆាប់ចេញភ្លាមហើយតែអឺម៉ូនមកគេធ្វើបាបអូនមែនទេនៅណាណានំសាត់នំសាត់នំសាត់អីអីទេអឺចាំចេញភ្លាមជិះផ្លាប់អីអេអេឈឺអាប់អាតោកទៀតអាឃើញស្រីបាត់ពួកអាតោកទៀតអាកាត់ពុយប្រុសអញខ្លះផងអូអស់លោកម្ចាស់ខ្ញុំអរគុណណាបងខ្ញុំអរគុណណៃអូនមានត្រូវតាំងណាអីទេអត់អីទេខ្ញុំអត់អីបងចាប់ជើងគេមែនហ៎ចាប់ដៃចាប់ជើងគេកូនគេកំងបើថាអត់មានកន្លែងណៃអាចទៅនៅជាមួយខ្ញុំបានដឹងលេខអលលេខអមហ៎នេះគេត្រូវជាអ្វីជាមួយនឹងអូនអគាត់ជាអ្នកឲ្យលុយម៉ែខ្ញុំខ្ចីម៉ែខ្ញុំជពាក់លុយគាត់ច្រើនណាស់លោកម្ចាស់អញ្ចឹងហើយបានជាគាត់បានជាម៉ែខ្ញុំនេះយកខ្ញុំទៅដោះបំណុលយកខ្ញុំឲ្យចំណូលជាមួយប្រុសម្នាក់មិញហ្នឹងណាលោកម្ចាស់គេធ្វើបាបអូនមែនទេធ្វើបាបខ្ញុំរងថ្ងៃអញបាបវិសាលអញបាបវិសាលខ្ញុំគេទៅបាត់ហើយហើយជួយគាត់មិញរមខ្លាំងហើយជួយគាត់ទៅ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 ហើយអញ្ចឹងគេបានហូបបានចុកនៅអត់ទេគាត់ចង់រំលោភខ្ញុំ3 4ដងហើយអូអានេះថោកទៀតមែនវើយខ្ញុំភ័យណាស់ពូខ្ញុំអត់ដឹងទៅណាទៅណីទេឥឡូវនេះទេតោតឯងឯងម៉ែឪខ្ញុំក៏ស្លាប់ទៀតមិនឯងណាមែនគាត់ឲ្យបំលែងស្រីភេទផងមកមកឃើញស្រីម៉ានហ្នឹងគេលួងលោមគេអត់បាក់អាចទេលួងលោមនិយាយតែមាត់ទៅបាច់អោបគេចុះហាមនេះគេពងប្របាក់ចិត្តឯងអាចរឹកថោកទៀតស្អប់ហ្មងចាចាលោកម្ចាស់ខ្ញុំអរគុណណាលោកម្ចាស់ដែលបានមកជួយខ្ញុំអរគុណណាបងបីទេបងដើរជួយគេអញ្ចឹងរួមឲ្យតែបងហាមួយម៉ាត់អត់មានណាហ៊ានបកាច់មួយបងទេអូអញ្ចឹងណាបងអរគុណច្រើនបងសុំយកមុខតិចទៅហេសុំយកមុខម្ដងបានហើយគាត់អាសាលូកមកអូយលោកម្ចាស់ឲ្យខ្ញុំភ័យណាស់មិញខ្ញុំខ្លាចអត់តែមិញណាអូយខ្លាចគាត់លោមខ្ញុំទៀតមិនអីទេគេអូនជិះពាក់គេប្រហែលចាំបងអ្នកចាញ់សងណាច្រើនណាលោកម្ចាស់ទៅស្នាក់នៅជាមួយបងសិនទៅណាអូយខ្ញុំអត់ហ៊ានទេខ្ញុំអត់ហ៊ានទេខ្ញុំតែប៉ុណ្្នេះមានគុណសម្រាប់ខ្ញុំពេកចាខ្ញុំអត់មិនអីទេលោកសុធីអូនគាត់នេះអត់ហ៊ាននៅមួយលោកសុធីវិញនៅមួយខ្ញុំអាចចាំមិនទៅអូយអត់ទេខ្ញុំអត់អីទេលោកសុធីវាដូចមិនសមទេណាណែមិនអីទេផ្ទះបងមានណាអូនមានណាស្អីក៏មានមានតាំងប្រពន្ធមានតាំងអត់ទេលោកម្ចាស់ខ្ញុំអត់ហ៊ានទេខ្ញុំគ្មានឪពុកម្ដាយគ្រប់គ្រងស្រួលបួលទេលោកម្ចាស់2 អីគេបង2ល្អីមាសមិនអីទេទ្រព្យសម្បត្តិរបស់បងគឺប្រើមិនអស់ទេណាអូនណាខ្ញុំអត់ហ៊ានទេលោកម្ចាស់មិនអីទេចាំបងរៀបចំហ៎អ៊ំស្រីទៅណាអ៊ំស្រីម៉ាគាត់មានអ៊ំស្រី2នាក់បាទចាអញ្ចឹងខ្ញុំទៅនៅជាមួយបងទៅណាអូខ្ញុំដូចមកទៅមិនសមទេលោកម្ចាស់មិនអីទេមកអញ្ចឹងនិយាយថាអូនបានសុខហើយណាមេមេអញ្ចឹងឡើង3ហើយអូលុយមកទិញស្រោមម៉ាំកាគួតចំនួននោះណាមានស្រោមមកភ័យណាស់មកនៅផ្ទះនេះកាន់ធំជាងនឹងទៀតនឹងតែអឺមិ
នអីទេមែនទេអត់អត់អីទេលោកម្ចាស់អង្គុយចុះមកអុយអេអង្គុយឡើងលើមកអត់សមទេលោកម្ចាស់អីទេអង្គុយលើមកអុយលោកម្ចាស់អង្គុយខាងលើទៅបាទអីទេមកខាងលើមកណែបងសាប់ថ្ងៃគឺបានដួងកែវបរិកត់នេះជាអ្នកជួយបងអញ្ចឹងខ្ញុំអីដេកហ៎មហូបពីរចាននឹងហើយតដេកហែងគេប្រាប់គេទេចានណាចានពីរត្នេកអាចារ្យថាចាស់ពីរនឹងហើយតដេកប្រាប់ថាអញកំពុងតាំងសិលតាំងសិលអឺអានេះគេហៅអីគេលោកម្ចាស់ដួងកែវមានរឿងអ្វីក៏ដោយគឺអាចជួយយើងបានគ្រប់យ៉ាងអូដួងកែវទោះបីជាអ្នកមានក្បាច់គុណកំពូលឬក៏អ្នកមានយុទ្ធសាស្ត្រពងពោះយ៉ាងណាក៏ដោយចានពីរនឹងសួរថាតាំងសិលប៉ុន្មានម៉ោងអាយចេះឆ្លើយឆ្លើយអាយយូតាអាយយូយូសិនមើចេះថាថាថាមានស្រីលោហើយចុះអឺលោកម្ចាស់មិនក៏ការពារដួងកៅមិននឹងខ្លាំងមែនដួងកៅនេះជួយបងបានច្រើនណាអត់អត់ដូចមិនសមទេលោកយើងសម្រាកទៅណាចាអុយខ្មោចមកអាប៉ែនឹងមកទៀតហើយលោកម្ចាស់អូយថប់ណាស់ថប់ហេមកទៅអីវាថប់អញកំពុងរៀបគម្រោងនេះអ៊ំហៅអត់ជិះស្រីអាចឆ្ងាយផែហើយវ៉ាមានរឿងអីបងមានរឿងអីអីទេអឺមានគេមករកចៃលុយអូអញ្ចឹងអឺសុំសំណួរសួរថាតើប្រពន្ធពីរទៀតទុកឲ្យណាហ៎សុំឆ្លើយអឺគេលេងរបងប្រាជ្ញាអូអញ្ចឹងទេលេងរបងប្រាជ្ញាទុកនៅត្រណាក៏បានដែរនៅលើឯងអ្នកស្រីអីចាស់នេះជាចម្លើយរបស់បងអ៊ំអូនអេសម្រាប់មុនណាអត់អត់សម្រាប់មុនណាអត់អីទេលោកម្ចាស់លោកម្ចាស់សម្រាប់មុនទេអត់អីទេសម្រាប់ចាអេខ្ញុំអត់អីទេសម្រាប់អេក្មេងទៅទុកសម្រាប់ទៅអត់លើកជើងឡើងលើមុនណាបារុមអានេះចាប់បារុមអេបងចាំបាច់ទេថ្ងៃហ្នឹងខ្ញុំអត់សូវសួរគ្រួនទេសួរគ្រួនទេមិនបានអញ្ចឹងខ្ញុំអស់កម្លាំងណាស់លោកម្ចាស់មួយថ្ងៃយាយអប៉ែហ្នឹងអប៉ែហ្នឹងអើយអប៉ែហ្នឹងណែកំភ្លើងបញ្ចូលក្របអស់ហើយមានចូលក្របអស់ហើយតែទៅឃើញតែឃើញលុតជង្គង់រះយកហ្មងកំភ្លើងគឺសម្រាប់ទុកការពីបាការពីទុកការពីជន់ខិលខូចដែលចង់បំណងប្រាថ្នាលើខ្លួនប្រាំងចាំរួចរាល់អញឲ្យ20ចម្លាំងណាបាទ20ចម្លាំងណាអូខ្ញុំភ័យណាស់លោកម្ចាស់គិតពីរឿងនោះអត់ទាន់បាត់ផងរបស់នេះមិនអាចទុកលេះដាស់បានទេឥឡូវយើងលោកម្ចាស់សម្រាកតែខ្ញុំអស់កម្លាំងណាស់ខ្ញុំចង់សម្រាកដែរតែបងចង់ថ្ងៃហ្នឹងអត់ទេម្ចាស់អូលោកម្ចាស់ខ្ញុំអស់កម្លាំងមែនតើខ្ញុំអត់សូវស្រួលខ្លួនទេចាំស្អែកទៅណាចាំស្អែកចាចាឥឡូវលោកម្ចាស់សម្រាកសិនទៅខ្ញុំអស់កម្លាំងហូខ្ញុំហត់ទៅខ្ញុំទ្រាំមិនបានទេអញ្ចឹងពួកដៃនេះណាចាំស្អែកណាចាចាំស្អែកទ្រាំទៅកូនស្អែកសម្រាកទៅលោកចាស់អត់អីចឹងបានអីចឹងគេងមកចឹងអត់អីទេលោកចាស់គេងទៅគេងដកដៃចុះគេថាចាំស្អែកចាចាំស្អែកខ្ញុំមកមើលហ្នឹងអូយមកលួចប្រលេះលាវអាវហេឡើងហត់
អត់អីទេលោកចាស់សម្រាកទៅណាលោកចាស់ឡើងហត់ចាអត់អីទេចឹងអាកញ្ចាស់មកអាក្រក់ល្បែងណាវាតែងតែមានល្បិចទោះច្រើនឬតិចគឺយើងណាណាជាអ្នកឈ្នះចាំនេះអាកញ្ញាញ់អេសាច់រឹងម៉ាស់ជុំអុយទពលដូចថ្មទេបាច់ស្អែកហ្នឹងមកជុំដួងកែវអាម៉ាត់ទៅយាមបាត់ដួងកែវហើយហើយហើយកែវហើយហើយអីស៊ីឆ្អែតលាក់ក្រោមក្រែទៀតលោកប៉ាដូកែវហ្នឹងហើយកដាត្រឹមហ្នឹងអញញ៉ៃអាស្អីគេបាត់ប្តីម៉ែយកម៉ែអត់ឃើញលឺសោះស្អីអញញ៉ៃបាត់ដួងកែវហ្នឹងគ្រឿងពេលមីស្អីគេមិនក៏បាត់ដួងកែវណាវិញដួងកែវក៏បាត់ដួងដងក៏បាត់ដែរអឺណាដួងកែវមិនឥឡូវស្អប់ចំញ៉ៃលោកស្រីតាប៉ិតអញ្ចឹងបានថាល្អមហ៎ចាញ់បោកស្រីស្អាតចាញ់បោកមិនមានស្រីស្អាតមកពីណាចំមិញហ្នឹងយកស្រីមកដេកដល់ក្នុងបន្ទប់មិញហ៎អរលោកចាស់ទីតុបអារម្មណ៍សិនសំខាន់អញ្ចឹងបាត់ប៉ុន្តែអញ្ចឹងខ្ញុំប្រាប់លោកម្ចាស់ថាលោកម្ចាស់ខ្លាំងក្បាច់គុណបកែវៃមិនដែលចាញ់គេប្រាជ្ញាឆ្លាតទីផុតទៅតាមចាញ់ល្បិចទៅអញ្ចឹងស្អាតនឹងនឹងហើយឃ្លៀនស្រីស្អាតពេកស្រីស្អាតទៅពុះពលអញ្ចឹងហ្នឹងឃ្លៀននេះវាហាវហាវស្អីចុះពីរនាក់នេះក៏មិនត្រូវណាខ្ញុំថាអមអញ្ចឹងប៉ះពាល់អង្គពីរហ្នឹងកថាងពីរហ្នឹងហើយយកម្នាក់មួយទៅតែចឹងហ៎បើថោកទៀតឥឡូវឥឡូវឲ្យវាសមមកមិនគួរជឿទេអមអមឯងសុំទោសអមស្អីទៅអ្នកប្រាជ្ញអ្នកចេះអ្នកដឹងបងសុំទោសគួរអត់ចាញ់ល្បិចតែខ្លាចកុំចេះតែឃ្លានណាឥឡូវនាំនេះយកមាសផ្ញើធនាគារមកប្លន់ធន់បាទអរគុណច្រើនបាទរឿងកំ pl ែងក្លីសន្មតដល់ចប់រកកំ pl ខុសឆ្គងក៏សូមមេត្តាកន្តែបិទទោសអរគុណច្រើនបាទសូមជម្រាបលាបាទបាទសូមថ្លែងអរគុណចំពោះក្រុមកំ pl ែងដែលបានមកកត់នៅបាយកាសសប្បាយរីករាយនៅក្នុងកម្មវិធីផ្សាយបន្តត្រីកំសាន្តផងដែរពេលវេលានៅក្នុងកម្មវិធីរបស់យើងក្នុងសប្តាហ៍នេះក៏បានឈានចូលដល់ទីបញ្ចប់សូមថ្លែងអរគុណយ៉ាងជ្រាលបំផុតចំពោះការតាមដានទស្សនារបស់លោកអ្នកហើយសូមបន្តការទស្សនារាល់កម្មវិធីផ្សេងៗជាបន្តបន្តទៀតរបស់ CTN យើងខ្ញុំនៅក្រុមការងារអនុញ្ញាតសូមអរគុណសូមគោរពលាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែល